វីដេអូនេះតពីវីដេអូបោះ bowling ថ្ងៃហ្នឹងបន្ទាប់ពីពួកខ្ញុំបោះ bowling ហើយពួកខ្ញុំនាំគ្នាទៅញ៉ាំ sushi ថៃឆាយហើយខ្ញុំញ៉ាំមួយដងហើយប៉ុន្តែតកែទៅមួយតកែអញ្ចឹងអត់អីទេតែលើកនេះមក3នាក់ហ្នឹងគឺថ្មីសាឡាងតែម្ដង tablet ហ្នឹងអត់ចេះចុចទេជារាវយករាវយកហើយគ្រាន់តែពេលចូលទៅហ្នឹងប្រាប់គេទៅថាពួកខ្ញុំជនបរទេសមកលើកទី1អញ្ចឹងណាអញ្ចឹងអត់ដឹងទេអញ្ចឹងទៅគេជួយប្រាប់ហើយយើងទៅហូតសបត់ហូតក្រដាសលេខតុអីចឹងហ៎ហើយថាខ្ញុំជួយចិត្តញ៉ាំ sushi ប៉ុន្តែគ្រាន់តែដោយសារតែខ្ញុំអត់ចេះចូលហាងខ្លួនឯងអញ្ចឹងណាបាទខ្ញុំអត់សូវបានទៅទេហើយនេះជាលើកទី1របស់ខ្ញុំដែលខ្ញុំសាកញ៉ាំuni អីគេកម្មប្រមាទសមុទ្រឃើញនៅខ្មែរយើងល្បីក៏ខ្ញុំចង់សាកញ៉ាំដែរនៅជប៉ុនក៏ថ្លៃដែរថៃធម្មតា2ដុំ110យ៉េនប៉ុន្តែសម្រាប់កម្មប្រមាសមុទ្រតែមួយដុំទេ300យ៉េនវាស្មើនឹងគេ5 6ដុំថៃស្មើថៃឆៅ5 6ដុំអញ្ចឹងណាសម្រាប់ខ្ញុំខ្ញុំចាញ់ក្លិនហើយនេះដឹងមិនអន់ប្រអប់ចូលអត់ដោយសារតែជាលើកទី1របស់ពួកខ្ញុំ3នាក់ដែលកំងខ្លួនឯងអញ្ចឹងទៅអត់ចេះចុច tablet ចុចចុះចុចឡើងចំវិចខ្ចប់យកទៅផ្ទះហើយពួកខ្ញុំកំងច្រើនដែរប៉ុន្តែចេះឆ្ងល់មិនបានបាត់ឆឹងអត់ឃើញមកអញ្ចឹងហើយក៏សុំទៅហានេះខ្ញុំទៅសួរបុគ្គលិកគេអញ្ចឹងណាថាខ្ញុំកំងច្រើនណាស់តែដល់អត់ឃើញមកសោះហើយទៅគេក៏ឆែកមើលគេថាយើងកំងដាក់វិចខ្ចប់ទៅផ្ទះអញ្ចឹងណាអញ្ចឹងគេរៀបចំឲ្យយើងឲ្យដាក់ទូទឹកកកហើយទៅពួកខ្ញុំក៏ប្រាប់ថាអើយសុំទោសពួកខ្ញុំលើកទី1អត់ចេះកំងពួកខ្ញុំញ៉ាំនៅកន្លែងទេអត់យកទៅផ្ទះអីចឹងណាហើយទៅគេថាអញ្ចឹងអត់អីទេចាំគេយកមកដាក់លើតុឲ្យយើងវិញអញ្ចឹងណាហើយទៅខ្ញុំក៏ប្រាប់ថាអីចាំខ្ញុំកាន់ទៅខ្លួនឯងក៏បានដែរណាកាន់ទាំងចានជាន់ហ្នឹងមកវិញមកហើយនាំគ្នានិយាយសើចនិយាយសើចនឹងថានាំគ្នាមកជប៉ុនម្នាក់សឹក3 4 5ឆ្នាំប៉ុន្តែអត់ចេះប្រើ tablet កំងមកហូបហ្នឹងទេកំង sushi ទេកំងចុះកំងឡើងគេច្រកឲ្យយកទៅផ្ទះបទពិសោធន៍ឥឡូវញ៉ាំហើយហើយពួកខ្ញុំញ៉ាំទៅចែកលុយគ្នាស្មើអត់ហ៊ានញ៉ាំច្រើនទេនិយាយដល់ត្រង់អត់តន់បាក់លុយទេពួកខ្ញុំម្នាក់ម្នាក់ស្រាប់មានលុយតិចតិចទេអញ្ចឹង3នាក់ញ៉ាំអស់តែម្នាក់មែនអស់ម្នាក់ប្រហែលជា5ដុល្លារទេហើយអានេះតាំងពី2ឆ្នាំមុននេះវីដេអូហ្នឹងបើឥឡូវអត់បានទេជីដប់គ្នាអញ្ចឹងហើយអត់ពាក់មួកសុវត្ថិភាពប៉ូលីសចាប់ហើយនេះពួកខ្ញុំអត់មានកង់ហ៎ដោយសារពួកខ្ញុំធ្វើការចល័តអញ្ចឹងពួកខ្ញុំកង់មួយពីរនាក់កង់មួយពីរនាក់ឆ្លាស់គ្នាអញ្ចឹងណាឆ្លាស់គ្នាប្រើដល់ពេលចង់ទៅដើរលេងតដប់គ្នាbye bye ឆាប់ហើយ។